បងមាន X8 Max 200 W អត់មាននេះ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 បងប្អូននេះ X8 Max 200 W បងប្អូនអរគ្នាបាទគឺពីរគ្រាប់បងប្អូនអរគ្នាអានេះ100 W នេះ100 W គឺវា share ចូលគ្នាវាកើតបានសម្លេង200 W X8 Max គឺជា speaker ដែលបង្កើតសម្លេងអឺនេះបងប្អូននេះ សោអាធំបងប្អូនទាំងគ្នាល្អជាងគេបំផុតបងប្អូនទាំងគ្នាដែលមាន depth bass បាទអ្នកធ្លាប់ប្រើជាមួយ X8 Max ដឹងច្បាស់ហាបងប្អូនទាំងគ្នា speaker ថ្លៃថ្លៃ brand ល្បីល្បីមុំមុំដាក់វាដាក់ដេកបងប្អូនទាំងគ្នាមកក្របអែមប៉ុណ្ណឹងឲ្យតម្រាំ2បងប្អូនទាំងគ្នា2បងប្អូនទាំងគ្នាចំណាយលុយ2អត់ដល់200ដុល្លារបងប្អូនទាំងគ្នាបាទតាមមកគ្រាប់ដាក់គេដេកឲ្យតម្រាំ2គ្រាប់បងប្អូនទាំងគ្នាបង្កើត surround sound ដែលបញ្ចេញសំឡេងអាធំគឺបុក depth bass ងុំឈ្ងុយបងប្អូនទាំងគ្នាដឹងហើយ X-Dobo គឺមានរហស្សនាមមួយហៅគេថា Depth Bass Leader បងប្អូនទាំងគ្នាបែ Mission Break New Break Music to Life បងប្អូនដឹងហើយនេះគេដាក់ថាអូបងប្អូនទាំងគ្នាអានេះពីរគ្រាប់ហ្នឹងគឺ200វ៉ាត់បងប្អូនទាំងគ្នាខ្ញុំធ្លាប់ចាក់ស្ដាប់ឲ្យសំឡេងសាហាវមែនតើបងប្អូនទាំងគ្នាមិនបាច់ចាំទៅទិញស្អីគេ3 4 500 600បងប្អូនមានលុយតែពីរគ្រាប់ហ្នឹងហើយភ្ញៀវក៏ធ្លាប់ប្រើក៏ធ្លាប់ទិញដឹងហើយតែពីរគ្រាប់ហ្នឹងគឺវាអស់ចាវាអស់ចាមែនតើស្ដាប់ទៅដូចតែហោះហ្មងបងប្អូនអរគ្នាសំឡេងវិញដល់កយ surround sound និយាយទៅឲ្យ360ទៀតបងប្អូនហើយបងប្អូនទាំងគ្នាអាចចង់ដឹងថាវាយ៉ាងម៉េចបងប្អូនគ្នាអាចមកសាក់ដល់ហាងក៏បានដែរឬក៏ទិញហ្មងទៅមិនបាច់អស់សង្ស័យខ្ញុំថាព្រោះគឺព្រោះហើយ។